បាទតើកម្មវិធី EB3 គេបិទនៅពេលណាបាទនេះគឺជាសំណួរមួយដែលបងប្អូនគាត់តែងសួរថាតើកម្មវិធី EB3 គេបើកនៅពេលណាបិទនៅពេលណាបាទកម្មវិធី EB3 គឺគេចាប់ផ្ដើមតាំងពីឆ្នាំ1990ហើយគឺកម្មវិធីនេះអត់មានបើកក៏មានបិទទេគឺកម្មវិធីបើកមករហូតតែម្ដងបាទគ្រាន់តែថាការងារបាទការងារវាអាចពេញគេបិទបាទអាចមានការងារថ្មីមកគឺគេបើកបើកម្មវិធីនឹងតែម្ដងគឺអត់ដែរបិទទេបាទហើយមួយវិញទៀតសម្រាប់បងប្អូនដែលគាត់ចាប់អារម្មណ៍ចង់ដាក់កម្មវិធី EB3 ភាគច្រើនគាត់តែងតែគិតថាចំណាយពេលយូរបច្ចុប្បន្ននេះគឺយើងគិតថាអាចចន្លោះពី3ទៅ4ឆ្នាំប៉ុន្តែខ្ញុំជឿជាក់ថារយៈពេលនៃការរត់ការនេះប្រាកដជានឹងយូរជាងនេះទៀតបាទមូលហេតុអីបានជាការរត់ការ EB3 នឹងប្រើពេលយូរទីមួយគឺដោយសារតែ visa សម្រាប់កម្មវិធី EB3 នេះគឺគេមានកំណត់ក្នុងមួយឆ្នាំគឺគេឲ្យតែ10000នាក់ទេនៅជុំវិញពិភពលោកបាទអញ្ចឹងនៅពេលដែលបងប្អូនដាក់ហើយបងប្អូនដាក់ក្រោយគេឆ្ងាយក្រោយគេច្រើនអញ្ចឹងរយៈពេលនៃការទទួលបានវីសាទៅនឹងក៏យូរដែរបាទចាស់ស្ដែងអឺរយៈពេលនៃការរត់ការពីមួយដំណាក់កាលទៅដំណាក់កាលតាមការតាមដានមើលទិន្នន័យផ្សព្វផ្សាយរបស់ក្រសួងនីមួយៗគឺយើងឃើញថាមានការកើនឡើងអញ្ចឹងគឺរយៈពេលនឹងយូរទៅយូរទៅដូចជាក់ស្ដែងម្សិលមិញនេះគឺខ្ញុំទទួលបាននៅគេហៅថា Labor Certificate វិញ្ញាបនបត្រការងារដែលចេញដោយក្រសួងការងារអាមេរិកអនុញ្ញាតឲ្យអតិថិជនរបស់ខ្ញុំនឹងទទួលបាននៅ LC ឬក៏ Labor Certificate ហ្នឹងគឺគាត់ដាក់តាំងពីខែតុលាអត់សំទោសខែ6បាទខែមិថុនាឆ្នាំ2024អញ្ចឹងមកដល់ពេលនេះគឺខែកញ្ញា2025យើងឃើញថាដូចជា14ខែជាងបាទអញ្ចឹងរយៈពេលនេះខ្ញុំគិតថានឹងយូរជាងនឹងទៀតប្រសិនបើបងប្អូននៅពន្យាពេលក្នុងការដាក់ដោយសារចំនួនអ្នកដាក់អឺចាប់ដើមច្រើនឡើងច្រើនឡើងហើយបាទអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍ហើយខ្ញុំជឿថាมันមានកម្មវិធីណាអាចឲ្យបងប្អូនទៅសហរដ្ឋអាមេរិកទាំងគ្រួសារហើយចំណាយលុយតិចនិងមានភាពប្រកបប្រជាដោយកម្មវិធីនេះទេបាទអញ្ចឹងកុំឲ្យខាតពេលយូរបើសិនជាបងប្អូនចាប់អារម្មណ៍តាក់ទងមកខ្ញុំបាទផ្ទាល់ដើម្បីយកព័ត៌មានលម្អិតបាទសូមអរគុណ។